ចំនួន883នាក់ បាទ ដែលប្រាក់ចំណូលសរុបទាំងអស់តាំងពីម្សិលមិញរហូតដល់ថ្ងៃនេះ មានចំនួន21លាន086,500រៀល បញ្ជាក់មក21លាន086,500រៀល បូកនឹងប្រាក់ដុល្លារ265ដុល្លារ ក្នុងនោះដែលលោកនាងម្ចាស់ដើមទៀនប្រធានដើមបុណ្យ លោកបានចាត់ចែងនៅក្នុងវិស័យផ្សេងៗទៅតាមវត្តអារាម គឺវិស័យឧបត្ថម្ភចង្ហាន់ព្រះសង្ឃវត្តបឹងសំរោង10ម៉ឺនរៀល និងថ្លៃសាំងចំនួន5ម៉ឺនរៀល ចង្ហាន់វត្តនី10ម៉ឺនរៀល ថ្លៃសាំងដឹកព្រះអង្គចំនួន5ម៉ឺនរៀល វត្តដំណាក់ព្រះពុទ្ធ10ម៉ឺនរៀលសម្រាប់ចង្ហាន់ ថ្លៃសាំង5ម៉ឺនរៀល ចង្ហាន់វត្តផាតោ10ម៉ឺនរៀល ថ្លៃសាំងដឹកព្រះអង្គចំនួន5ម៉ឺនរៀល ចង្ហាន់វត្តបន្តប្រមាណ10ម៉ឺនរៀល ឧបត្ថម្ភសម្រាប់ថ្លៃសាំង5ម៉ឺនរៀល ចង្ហាន់វត្តបវរ10ម៉ឺនរៀល ឧបត្ថម្ភសាំងចំនួន5ម៉ឺនរៀល កសាងវត្តយវាចំនួន50ម៉ឺនរៀល ឧបត្ថម្ភចង្ហាន់ព្រះសង្ឃវត្តយវា10ម៉ឺនរៀល ចង្ហាន់វត្តប្រកួតមក10ម៉ឺនរៀល ឧបត្ថម្ភថ្លៃសាំង5ម៉ឺនរៀល ចង្ហាន់វត្តអង្គរគេង10ម៉ឺនរៀល ឧបត្ថម្ភថ្លៃសាំង5ម៉ឺនរៀល ចូលរួមក្នុងវិស័យកសាងនៅក្នុងសាលារៀន គឺវិទ្យាល័យលវា10ម៉ឺនរៀល បឋមសិក្សាលវា10ម៉ឺនរៀល បឋមសិក្សាវាចាស់10ម៉ឺនរៀលដែរ ដែលជាងបុណ្យកុសលទាំងអស់នេះ បាទ យើងខ្ញុំទាំងអស់គ្នាជាកូនជាចៅ បាទ តាំងចិត្តទៅទៀតជូនដល់បុព្វការីជនរបស់យើងទាំងអស់គ្នាទៅណា បាទ លោកបានលះលោកនេះទៅកាន់លោកប្រមុខ បាទ យើងដូនពីតា បាទ លោកប្រពុតលោកមានម្ដាយ គឺទីជូនចំពោះលោកតាបាសកភឹងរង យើងបាសិកាតាតណាម លោកតាបាសកជាភិន លោកយើងបាសិកាសុខតី លោកតាបាសកភឹងរំ លោកតាបាសកភឹងរង លោកយើងបាសិកាភឹងសើ លោកយាយភឹងសឿន លោកតាភឹងរាវ លោកតាភឹងរង លោកតាបាសកឡយ លោកយើងបាសិកានិត លោកតាបាសកឡយតាត លោកយើងបាសិកាសុកឆេ លោកតាសកលោកយាយួន លោកតាបាសកឆាយ លោកយើងបាសិកាឡយរៃ លោកតាវ៉ាន លោកយើងបាសិកាឡយរ៉ន លោកយើងបាសិកាឡយរឿន លោកតាបាសកឡយយុ លោកតាបាសកឡយយ៉ាន់ លោកតាបាសកតាបិរិទ្ធ លោកយាយឆយ លោកយាយឆេង លោកយាយទូច ព្រមជាបកាក្នុងសង្សារវត្ត គ្រប់អញ្ជើញអស់លោកទាំងឡាយនោះអនុមោទនាឧទ្ទិសជូនទៅលោកទាំងឡាយនោះ រុញច្រានដួងព្រៃអឋានឡើយចំណេះ សូមអនុមោទនាណា ហើយយាយតាបាទទាំង